ការពិព្រឹកមួយនេះមានផេកមួយនៅក្នុងប្រទេសថៃបានបញ្ជាក់ថា Thiago នឹងត្រឡប់ទៅធ្វើការฝึกហាត់នៅក្នុងប្រទេសថៃវិញអាចនឹងទៅរស់នៅទីនោះវិញផងដែររឿងរ៉ាវយ៉ាងណាតបតាមដានជាមួយខ្ញុំទាំងអស់គ្នាចាប់តាំងពី Thiago បានទទួលសញ្ជាតិកម្ពុជាមក Thiago មិនដែលមានការប្រកួតណាម្ដងសោះនៅក្នុងទឹកដីប្រទេសកម្ពុជាមានត្រឹមតែធ្វើការฝึกហាត់តែប៉ុណ្ណោះ ចេស្តដែនធៀហ្គោបញ្ហាចុងក្រោយគឺរបបចង្អឹងជើងរបស់គេដែលត្រូវធ្វើឲ្យគេនឹងសម្រាប់ព្យាបាលរបបនឹងរយៈពេលជាច្រើនខែផងដែរហើយដំណឹងចុងក្រោយនោះគឺធៀហ្គោបានចាក់ចេញពីក្លឹបគុណខ្មែរ International Fighter ហើយឈប់ជាសមាជិករបស់ក្លឹបមួយនេះទៀតហើយ បច្ចុប្បន្នធីអាហ្គោមិនមានក្លឹបណាដែលចាប់ដៃគូជាមួយនៅឡៅទេជាក់ស្ដែងធីអាហ្គោបានត្រឹមតែទៅធ្វើការជាមួយអ្នកធ្វើការហ្វឹកហាត់ជាមួយអ្នកនោះធ្វើការហ្វឹកហាត់ជាមួយអ្នកនេះហើយធីអាហ្គោចុងក្រោយក៏យើងបានដំណឹងមកទៀតថាកំពុងតែធ្វើការហ្វឹកហាត់ជាមួយនឹងលោកសែនប៊ុនថេនម្ដងកាលដែរប៉ុន្តែបើយោងតាមសម្ដីរបស់សែនប៊ុនថេនដែលជាមិត្តជិតស្និទ្ធរបស់ធីអាហ្គោក៏បានមានប្រសាសន៍ថាធីអាហ្គោមិនបានមកហ្វឹកហាត់ជាមួយគាត់ឲ្យដិតដល់ណឡៅទេ បូលគឺយូរយូរមកម្ដងតែភិកចរានធ ியாக ូតែងតែហៅស៊ីមមិនថេនឹងឲ្យទៅបងវឹកធ ியாக ូនៅខុនដូដែលគេស្និទ្ធនៅភិកចរានស៊ីមមិនថេក៏ដែរបានទៅដូចសារតែគាត់មកមានញឹកមុខរបររ៉ូស៊ីរបស់គាត់នឹងកូនសិស្សរបស់គាត់ផងដែរ ប៉ុន្តែបាននិយាយអំពី Thiago នេះព្រឹកមិញនេះត្រូវបានសារព័ត៌មាន1ភេក1នៅក្នុងប្រទេសថៃបានច وب ផ្សាយថា Thiago នឹងវិលត្រឡប់ទៅប្រទេសថៃវិញដោយប័ៃផ្លូវដែលចែកផ្លូវជាមួយនឹងអ្នកគាំទ្រប្រជាជនកម្ពុជាហើយហើយរឿងនេះក៏បានធ្វើឲ្យអ្នកស្នេហាវិស័យកីឡាក៏ដូចជាធ្លាប់គ្រប់គ្រង Thiago បាក់ទឹកបាក់ដីមានការសង្កត់ចិត្តក៏ដូចជា តាក់ slot ចំពោះវត្តមានកណ្តើជាព័ត៌មានមួយនេះផងដែរប៉ុន្តែបើយោងតាមសម្ដីរបស់លោកគ្រូសេនប៊ឺថេតដែលខ្ញុំបានឆាតសួរហើយក៏ត្រូវជាមាត់ចិត្តស្និទ្ធរបស់ Thiago ក៏គាត់បានមានប្រសាសវិញថា Thiago គ្រលបតែធ្វើការហ្វឹកហាត់ជាមួយគាត់និងហៅគាត់ទៅបង្ហាត់ប៉ុន្តែរឿង Thiago ត្រឡប់ទៅប្រទេសថៃវិញគាត់មិនទាន់ទទួលបានដំណែងមួយនេះនៅឡើយទេ ជាស្ដែងសម្រាប់រយៈពេលប្រមាណខែដែល Thiago នៅក្នុងស្រុកម៉ា Thiago ហាក់បីដូចជាមិនមែនរឿងល្អប៉ុន្មានទេក្រៅពីរឿងអ្នកគមត្រគមត្រពិសេសគឺការលុបပြាកមួយថៃចេញពីក្រៅខ្នងដោយចំនួនវិញដោយក្បាច់ចម្លាក់ប្រាសាទបាយ័ននៅលើខាងក្រៅខ្នងហើយប្រសិនបើ Thiago ទៅស្រុកថៃវិញនោះខ្ញុំគិតថាប្រហែលជាមិនចម្លៃទេមូលហេតុដោយសារតែ Thiago គាត់ធ្លាប់រស់នៅនៅប្រទេសថៃជាង10ឆ្នាំគាត់ធ្លាប់មានក្លឹបនៅក្នុងប្រទេសថៃនៅកោះសាមុយគាត់ធ្លាប់មានកូនសិស្សច្រើននៅទីនោះគាត់ក៏មានមុខរបរមួយចំនួននៅក្នុងប្រទេសថៃផងដែរជាស្ដែងគិតមកដល់ពេលនេះបើយោងតាមការបង្ហោះរបស់ Thiago គឺមុខរបរគាត់ក្លឹបគាត់ទាំងប្រមាណត្រូវបានគេរំលាយចោលបាត់ទៅហើយតែបើយើងងាកមកក្នុងស្រុកខ្មែរវិញ Thiago មិនមានដូចជាមុខរបរអ្វីទេក្រៅពីនៅក ান্দ ូទៅធ្វើការបង្ហាត់ដោយចំណាយពេលវេលាមិនមានដៃគូសហការគ្នារកស៊ីមិនមានមុខរបរមិនមានក្លឹបទេដូច្នេះហើយអាចនឹងបណ្ដាលឲ្យចិត្ត Thiago ហ្នឹងក៏ថា ការមករស់នៅស្រុកខ្មែរហាក់បីដូចជាមានការពិបាកពិសេសអឺមិនទាន់ស៊ាំខ្លួនមិនទាន់មានមុខរបរចិញ្ចឹមជីវិតនៅឡើយទេក្រៅពីធ្វើជាកីឡាករហើយធ្វើជាកីឡាករក៏มันមានឱកាសឡើងប្រកួតនៅក្នុងសង្វៀនបេសក្ដីដែររឿងមួយទៀតតាក់តងនឹង Thiago ផងដែរដោយសារតែប្រហែលខែមុននៅវៀតណាមក៏ធ្លាប់បានតាក់តង Thiago ទៅធ្វើការបងវឹកនៅវៀតណាមផងដែរប៉ុន្តែត្រូវ Thiago បដិសេធ ហើយកន្លងមកយើងធ្លាប់ឃើញហើយថា Thiago អឺគាត់បាននិយាយថាគាត់នឹងមិនទទួលទៅប្រទេសថៃវិញទេគាត់សុកចិត្តនៅស្រុកខ្មែរប៉ុន្តែការនិយាយវាអាចបាត់ដៃវាអាចខណងដៃដែរបើយើងនិយាយជារួមមកគាត់ទៅក៏រឡវិញគាត់នៅក៏ជួយគ្រប់ត្រួតគាត់ដែរពីព្រោះគាត់នៅស្រុកខ្មែរគាត់មានតែចាយមានតែខាតប៉ុន្តែបើគាត់វិលត្រឡប់ទៅប្រទេសថៃទៅធ្វើធ្វើការបង្ខាត់នៅឯកោះសាមួយវិញ ក៏គាត់អាចនឹងបង្កើតមករបរគាត់វិញគាត់មានមិត្តភ័ក្ដិនៅទីនោះយ៉ាងច្រើនគាត់ក៏ខ្លាចពាកសម្ដីពីអ្នកនេះទៅលើករំកើអ្នកនោះវិញអាហ្នឹងក៏ក៏អាចបានវិញព្រោះអាយុគ្រប់យ៉ាងគឺដោយសារតែសម្ដីតើពេលដែល Thiago គាត់ទៅដល់តទៅវិញគាត់អាចខ្លាចសម្ដីតើបន្តិចទេគឺគាត់អាចនឹងរសទៅប្រទេសថៃវិញបានដោយមុនហើយ ដូចនេះសម្រាប់ព័ត៌មានជាផ្លូវការថា Thiago ទៅប្រទេសថៃចេញពីមាត់ Thiago ចេញពីពេលផ្លូវការរបស់ Thiago 100%ក៏មិនតวนកើតឡើងនៅឡើយដែរប៉ុន្តែត្រឹមតែទទួលដំណឹងថា Thiago នឹងវិលត្រឡប់ទៅប្រទេសថៃវិញសម្រាប់ទស្សនៈរបស់ខ្ញុំខ្ញុំគិតថា Thiago អាចនឹងទៅប្រទេសថៃវិញពីព្រោះគេអាចព្រៀបធៀបឲ្យមួយរយៈចុងក្រោយដែលគេនៅស្រុកខ្មែរនិងមួយរយៈប្រហែលជា10ឆ្នាំមុនដែលគេនៅប្រទេសថៃនេះបើយោងតាមគំនិតខ្ញុំ ទស្សនិកជនខ្ញុំកត់ថាมันយូរមិនច្បាស់ទេ Thiago អាចនឹងវល់ត្រឡប់ទៅកម្ពុជាថៃវិញព្រោះថាមួយរយៈការក្រៅៗនេះយើងឃើញអំពីការបង្ហោះរបស់ Thiago នៅលើเพจគឺភាគច្រើនគឺតាក់ទងទៅនឹងប្រទេសថៃទេមានន័យថាបង្ហាញអំពីការសោកស្ដាយការនឹករលឹកអវ័យមួយផងដែរបាទទស្សនិកជនជាចុងក្រោយសូមអរគុណដល់ WWB 99គឺជាកិច្ចអតព្ភកំសាន្តដល់សមាគមបែប ទំនុកចិត្តសុវត្ថិភាព100%មិនត្រឹមតែមាន game បាតតត់ទេមាន game កំសាន្តជាច្រើនទៀតដែលស្ថិតនៅក្នុង wwwb99